បាទសូមគោរពនឹងជំរាបសួរទូរទស្សន៍សិកជោនៅកំពង់ធិសនាទូរទស្សន៍ហងាមីអេអេចឌីធីវីទាំងអស់ជ uti គោរពរាប់អានបាទថ្ងៃនេះគឺ11កាលខែអាសាទឆ្នាំម្សិលមិញបញ្ញាសកពុទ្ធសករាជ2557ដែលត្រូវនឹងថ្ងៃប្រហ័សទី18ខែកក្កដាឆ្នាំ2013បាទមានទីកាកម្មវិធីនៅថ្ងៃនេះសូមជូនពិរៈទៅលោកបត្រាបន្ត បាទអរគុណលោកសុខាជំរំតគឺសម្រាប់ព័រមៀនទី1គឺជំងឺគ្រុនឈាមកើតចំនួន4000ករណីបណ្ដាលឲ្យស្លាប់មនុស្សរហូតដល់26នាក់នៅក្នុងចំនួន4000ករណីបាទ8000ករណីក្នុងឆមាសទី1នេះហើយកងកម្លាំងរដ្ឋាភិបាលជិត100នាក់បានវឹកវែកចូលជៀក ត្រៀមបើកវគ្គបញ្ចប់ត្រៀមខ្លួនទៅកាន់ប្រទេសម៉ាលីក៏ដូចជាទីប្រឹក្សាព្រះមហាក្សត្រអម្បាវិនិយោគតដរប្រជាពលរដ្ឋទៅការបោះឆ្នោតដល់ជូនគណៈបកណាដែលបានធ្វើការបដិញ្ញាការពីក៏ដូចជារបបប្រជាធិបតេយ្យរួមជាមួយនឹងព័ត៌មានសំខាន់ៗក៏ដូចជាសេចក្តីទីការពីបណ្ដាខេត្ត បាទរដ្ឋសេនាធិការជ t ទីមេត្រីព័ត៌មានទី1ពាក់ព័ន្ធទៅនឹងបញ្ហាសុខភាពរបស់បងប្អូនប្រជាពលរដ្ឋទូទៅជាពិសេសគឺកូមារាកូមារីដែលរងការវិប្រហារខ្លាំងជាងគេពីសំណាក់មូក្លាញីដែលបណ្ដាលឲ្យកើតគ្រុនឈាមឲ្យរដូវកាលនេះយើងឃើញថាគឺជារដូវដែលមានភ្លៀងធ្លាក់ច្រើនច្រមនាំឲ្យមានការដក់ទឹកនៅតាមទីកន្លែងផ្សេងៗដែលជាជំរងនាំឲ្យបង្កើតនៅមូក្លានោះឯងដែលនាំឲ្យកើតជំងឺគ្រុនឈាមនៅពេលដែលវាខំរហូតមកដល់ពេលនេះ ប្រយមតាមសេចក្តីប្រកាសព័ត៌មានរបស់មេឆៈមណ្ឌលជាតិប្រយុទ្ធនិងជំងឺគ្រុនចាញ់ប៉ារ៉ាស៊ីតសាសបណកសាសដែលទទួលបានគឺយើងឃើញថា27សព្តាចាប់ពីដើមឆ្នាំ2013រហូតមកដល់ថ្ងៃទី16យើងឃើញថាមានមនុស្សស្លាប់ចំនួន26អ្នកដោយសារតែជំងឺគ្រុនឈាមហើយសូមជំរាបជូនថា ករណីចំនួនគ្រុនឈាមនៅក្នុងសព្ទា20សព្ទា27សព្ទាក្នុងរយៈពេល1ខែមានក្នុងឆ្នាំ2013នេះគឺមានកើតឡើងចំនួន7,791ករណីដែលបណ្ដាលឲ្យមានអ្នកស្លាប់ចំនួន26អ្នក អពកប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយសេចក្តីប្រកាសព័ត៌មានរបស់មជ្ឈមណ្ឌលនេះអះអាងថាមានការថយចុះទៅវិញគឺករណីឈឺបានថយចុះចំនួន58%បើប្រៀបធៀបរយៈពេលដូចគ្នាក្នុងឆ្នាំ2012កន្លងទៅដែលការពីឆ្នាំ2012កន្លងទៅនោះគឺមាន អ្នកឈឺចំនួន10000អ្នកគេហៅថាករណីអ្នកឈឺចំនួន18420អ្នកដែលក្នុងនោះគឺថាមានស្លាប់រហូតដល់ទៅ66អ្នកឯនោះជាងមានន័យថាស្លាប់កាលពី2012ត្រីមាសទី1ហ្នឹងគឺ66អ្នកដែលករណីស្លាប់គឺថាបានថយចុះ61% អញ្ចឹងករណីឈឺគឺថយចុះចំនួន58%ករណីស្លាប់ថយចុះ61%នេះគឺជាការអានរបស់វិច្ឆមណ្ឌលប្រយុទ្ធនឹងជំងឺគ្រុនចាញ់ប៉ារ៉ាស៊ីតសាសបណ្ដកសះអឺដែលបានបង្ហាញដល់អ្នកសារពោដែមៀន បាទហើយទោះបីជាមានការថោះចុះយ៉ាងណាក៏ដោយគឺថាមជ្ឈមណ្ឌលនេះនៅតែត្រូវបន្តការប្រងប្រយ័ត្នជំងឺនេះបើទោះបីជាគ្មានសញ្ញាផ្ទុះរាតត្បាតទូទាំងប្រទេសក៏ដោយពីព្រោះថាស្ថានភាពជំងឺគ្រុនឈាមនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះគឺថាមានសភាពការក្រក់ជាងឆ្នាំមុនមុនយ៉ាងច្រើនគូឲ្យប្រួយបារម្ភបាទហើយសូមជំរាបជូនថាអត្រាឈឺនៅក្នុងប្រជាពលរដ្ឋ1សែននាក់ក្នុងរយៈពេល6ខែដើមឆ្នាំ2013នៅកម្ពុជាគឺមាន អឺ53ក្បៀស3ករណីនៅក្នុងនោះគឺថាខេត្តដែលមានអត្រាឈឺខ្ពស់ភៀកច្រើនជាខេត្តនៅជាប់ឬក៏នៅជិតព្រំដែនថៃហើយចំណាយខេត្តមួយចំនួនទៀតនៃប្រទេសកម្ពុជានៅតាមព្រំដែនវៀតណាមភៀកច្រើនគឺថាមានអត្រាឈឺទីបហើយអត្រាខុសគ្នារវាងខេត្តនៅក្នុងប្រទេសកម្ពុជានេះគឺថាអាចវិពែពួនតនឹងបរិយាកាសនៃប្រទេសជិតខាងដែរបើហើយនៅក្នុង រយៈពេល27សប្តាហ៍នៃដើមឆ្នាំ2013យើងនិយាយសម្អាងថាត្រីមាសទី1ទៅចោះគឺថា70%នៃករណីគ្រុនឈាមសរុបជាកុមារអាយុ5ឆ្នាំទៅ14ឆ្នាំបាទអញ្ចឹង70%នៃអ្នកឈឺគឺថាគឺជាកុមារដែលមានអាយុចាប់ពី5ឆ្នាំរហូតដល់14ឆ្នាំហើយភាគច្រើនកំពុងតែរៀននៅក្នុងសាលាបឋមសិក្សាហើយដូច្នេះ ការចូលរួមរបស់លោកគ្រូអ្នកគ្រូនឹងសហគមន៍សិស្សគឺជាផ្នែកមួយដ៏សំខាន់នៅក្នុងការប្រយុទ្ធនឹងជំងឺគ្រុនឈាមពីព្រោះថាការយល់ដឹងរបស់សហគមន៍សិស្សអំពីជំងឺគ្រុនឈាមមានប្រយោជន៍សម្រាប់សម្បីខ្លួនផងសម្រាប់មាតាបិតានិងបងប្អូនដែលនៅផ្ទះរបស់ពួកគេផងដែរបាទគឺថាបន្តការប្រឹងប្រយ័តន៍បន្តទៀតអំពីបញ្ហាជំងឺគ្រុនឈាមខ្ញុំសូមអនុញ្ញាតជូនព័ត៌មានតែត្រឹមនេះអំពីបញ្ហាស្ថានភាពប្រយោគពេលមួយឈរមាសໃນដើមឆ្នាំ2000 អ13កន្លងទៅដែលមានអ្នកស្លាប់ចំនួន26អ្នកហើយនឹងមានករណីកើតឡើងនៃជំងឺកុំឈាមនឹង78,000ករណីប៉ុន្តែទុបយ៉ាងណាក៏ដោយមានការថយចុះករណីជំងឺគឺថយចុះ58%ហើយករណីស្លាប់បានថយចុះ61%បាទបាទយើងជប់ដំណឹងទៅកាន់កន្លែងពាក់ព័ន្ធចំនួនមជ្ឈមណ្ឌលជាតិគ្រប់គ្រងកម្លាំងរដ្ឋាភិបាលនៅវិញគឺតាក់ទងជាមួយនឹងសិក្ខាកាមចំនួន100អ្នកត្រូវបានមជ្ឈមណ្ឌលជាតិគ្រប់គ្រងកងកម្លាំងរដ្ឋាភិបាល បងសំអាតមីននឹងកាកសំណងសង្គ្រាមដែលเตรียมខ្លួនទៅរੂមបេសកកម្មពហុជាតិខ្នាតតូចរ ूम គ្នារបស់អង្គការសហប្រជាជាតិដើម្បីស្ថិរភាពនៅប្រទេសម៉ាលីបានបញ្ចប់វគ្គវឹកវើលបំពែកបំពន់ជំនាញបច្ចេកទេសទាំង6រួមមានជំនាញផ្នែកបច្ចេកទេសបនសាប់ឧបករណ៍គ្រឿងផ្ទុះកាយឆ្នៃឆ្នៃបច្ចេកទេសប្រឆាំងគ្រឿងផ្ទុះកាយឆ្នៃជំនាញបច្ចេកទេសកំតិចកំទីគ្រឿងផ្ទុះកម្រិត2បងសំអាតមីន តាមដងផ្លូវមូលដ្ឋានគ្រឹះនៃយុទ្ធវិធីនិងនាយហេនសេនាទីការដែលបានដំណើរការវឹកវើលនិងធ្វើការប្រឡងអស់ស្ទង់សមត្ថភាព អររយៈពេល28ថ្ងៃចាប់ពីថ្ងៃទី19ខែមិថុនាកន្លងមករហូតដល់ថ្ងៃទី16ខែកក្កដាឆ្នាំ2013ដែលមានការឧបត្ថម្ភដោយគងតព្វសាធិរណៈរដ្ឋបរិហងនៅសាលាវឹកវើវគ្គមនុស្សបណ្ដាលគងកម្លាំងរដ្ឋាភិបាលសន្តិភាពពហុជាតិក្នុងខេត្តកំពង់ស្ពឺហើយក្នុងពិធីបិទវគ្គវឹកវើអ្នកអាដាំអ្នកអាដាំអាដាំអាដាំស្នេយឯកស៊ូងខុននីអគ្គនាយករងមជ្ឈមណ្ឌលជាតិក្រុមក្រងគងកម្លាំងរដ្ឋាភិបាលសន្តិភាព ធ្វើការបោះសម្បត្តិមាននិងការសំណងសំគ្រាមបានថ្លែងថាវគ្គនេះគឺជាលើកទី34ហើយដែលបានរៀបចំឡើងដោយមានការជួយឧបត្ថម្ភគ្រប់គ្រងយ៉ាងភូមិធេញពីសํานាក់អបដាបេសកកម្មក៏ដូចជាសហប្រដ្ឋបតការនឹងការពីបារាំងដែលអដាមបានបញ្ជាក់បន្ថែមថានេះគឺជាការបង្ហាញពីកិច្ចសហប្រដ្ឋបតការក៏ដូចជាការតែកចូលសុនបន្ថែមមួយកម្រិតទៀតរវាងកងយុទ្ធពលខេមរៈភូមិន្ទនិងកង បសាធនៈរដ្ឋបារាំងហើយបញ្ញាវិជាសកម្មភាពនេះគឺជាការបង្ហាញឲ្យឃើញអំពីការជូលរូមកាន់តែកម្មរបស់កងកម្លាំងកម្ពុជាក្នុងបឧបហេតុមនុស្សធម៌និងសន្តិភាពទៅលើពិភពលោកបើតាមប្រវាយការក៏ដូចជាការថ្លែងការដោយអាដាមអាដាមស្នេយតួហ៊ួតកឹមសាននយោបាយសាលាវឹកវើវគ្គបណ្ដាលកងកម្លាំងរដ្ឋាភិបាលសន្តិភាពពហុជាតិបានឲ្យដឹងថាមជ្ឈមណ្ឌលជាតិនោះគឺបានទទួលការវឹកវើពីសាធនៈរដ្ឋបារាំងចំនួន 34វគ្គរួមមកហើយដែលមានអ្នកសិក្ខាកាមរហូតដល់668អ្នកហើយបានបញ្ជូនកងកម្លាំងចូលរួមប្រតិបត្តិការរដ្ឋាភិបាលអង្គការសហប្រជាជាតិផ្នែកមនុស្សធម៌ទៅកាន់ប្រទេសចំនួន6រួមមានប្រទេសស៊ូដង់ស៊ូដង់ខណ្ឌត្បូងប្រទេសឆាតសាធារណរដ្ឋអាហ្វ្រិកកង់ដាលលីបងនិងប្រទេសេរីហាអាដាំសៀមូស្តូរ៉ា ឯកអគ្គរដ្ឋទូតសាធារណរដ្ឋប្រទេសបារាំងប្រចាំនៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏បានថ្លែងហើយនេះគឺជាការបង្រៀនអំពីដំណើកដំណើរល្អរវាងប្រទេសទាំងពីរកម្ពុជាបារាំងហើយលោកក៏បានបញ្ជាក់បន្ថែមពីលើនោះទៅកាន់សិក្ខាកាមកម្ពុជាទាំងអស់ថា តាមរយៈនៃការវឹកវើលើកនេះគឺជាសិក្ខាកាមបានរៀនសូត្រពីព្រឹទ្ធសិបីនឹងការអនុវត្តជាក់ស្ដែងនៃមុខជំនាញនីមួយៗផងដែរបានសិក្សាពីច្បាប់ក្នុងក្រមសិលធម៌អធិមធិទ្ធិនឹងអង្គការសហប្រជាជាតិប្រជាជាតិបំផិតទៀតដូចនេះក្រោយពីចប់វាអវឹកវើសិក្ខាកាមទាំងអស់នឹងមានទំនុកចិត្តដើម្បីឈានទៅសម្រាប់ឯកទេសកម្មប្រកបដោយជោគជ័យជូនទៅដល់ជាតិមាតុភូមិនៃពេលក្នុងនេះផងដែរ បាទទូរិយសេកជនជាទីមេត្រីមើលព័ត៌មានដើម្បីពន្យល់ទៅនឹងការបោះឆ្នោតវិញម្ដងគឺថាតែងតែមានការជំរុញលើកទឹកចិត្តឲ្យបងប្អូនប្រជាពលរដ្ឋដែលបានចុះឈ្មោះបោះឆ្នោតនិងមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតរួចហើយនឹងអញ្ជើញទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាដើម្បីជ្រើសរើសគណៈបកនយោបាយណាដែលខ្លួនពេញចិត្តរៀបចំរដ្ឋាភិបាលដឹកនាំប្រទេសជាបន្តទៅទៀតនៅក្នុងនៃអភិវឌ្ឍសង្គមជិតជើងបាទយើងឃើញថាព្រះប្រធានក្រុមឧត្តម រក្សាផ្ទ័ររបស់ព្រះមហាក្សត្របានចេញសេចក្តីអំពីអ៊ុននេវក្រោយមួយកាលពីម្សិលមិញគឺថាធ្វើការអំពីអ៊ុននេវឲ្យជូនរួមជាតិខ្មែរទាំងអស់អញ្ជើញទៅបោះឆ្នោតនៅបានគ្រប់គ្រប់គ្នានៅថ្ងៃទី28ខែកក្កដាខាងមុខនេះហើយជាពិសេសគឺថាសង្កត់ធ្ងន់បោះឆ្នោតជូនគណៈបកនយោបាយណាបកគោលណាដែលបានបដិញ្ញាចិត្តយ៉ាងមុតមមនៅក្នុងការការពាររបបរាជានិយមរាជាបល្ល័ងគឺថារបស់រាជានិចចក្រកម្ពុជា កំព িউ នីវនេះគឺថាបានធ្វើឡើងដោយសម្ដេចក្រមព្រះនរោត្តមរណរដ្ឋក្នុងនាមព្រះអង្គជាព្រះប្រធានក្រមឧត្តមប្រឹក្សាផ្ទាល់របស់ព្រះមហាក្សត្រដែលព្រះអង្គមានឋានៈស្មើនឹងនាយករដ្ឋមន្ត្រីគឺថាបានធ្វើការអភិវនីវសូម ឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរមេត្តាអញ្ជើញទៅបោះឆ្នោតជូនគណៈបកកៅថាដឹកនាំដោយបកគុលណាដែលតស៊ូបដូរផ្ដាច់ស្មោះត្រង់ថែរក្សាការពាររបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញនិងប្រជាជាតិបាឡាំងដោយដែលមានច័យនៅក្នុងរដ្ឋធម្មនុញ្ញឆ្នាំ1993បាទហើយក្នុងនោះដែរគឺថាអឺ សម្ដេចក្រុមព្រះរដ្ឋអមរណរដ្ឋបើទូបីជាប្រອງបានលៀចាក់ពីឆាកនយោបាយយ៉ាងណាក៏ដោយគឺថាប្រອງចាត់ទុកថាការបោះឆ្នោតគឺជារឿងដែលសំខាន់ជាទីបំផុតដែលប្រជារាស្រ្តខ្មែរគេឲ្យថាមានឱកាសនៅក្នុងការជ្រើសរើសអ្នកដឹកនាំរូបណាដែលខ្លួនពេញចិត្តជាពិសេសអ្នកដឹកនាំណាដែលនាំឲ្យប្រទេសជាតិអភិវឌ្ឍហើយឲ្យតែប្រອງសង្កត់ធ្ងន់គឺចង់ឲ្យជ្រើសរើសអ្នកដឹកនាំណាដែលការពារប្រព័ន្ធរាជានិយមគឺថារៀងចាំបាឡាំងឲ្យថ្វ ත් ថៃកងវង្សមានន័យថាប្រទេសកម្ពុជាយើងនៅតែជាប្រ រាជានិជ្ជកម្មកម្ពុជាដដាលដោយមិនបដូរទៅជារបបនយោបាយផ្សេងបើការពីកន្លងទៅគឺថាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាយើងក៏បានចេញសេចក្តីអភិវនិយោគឲ្យបងប្អូនប្រជាពលរដ្ឋអញ្ជើញទៅបោះឆ្នោតបានគ្រប់ៗគ្នាផងដែរនៅក្នុងក្រីដែល អឺសម្តេចព្រះបរមរតនកោតបានយាងចូលព្រះទីបង្កត់គឺថាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានអឺថាថាសច្ចាប្រនេធាននៅចម្ពោះមុខព្រះបរមរតនកោតថាសម្តេចនឹងការពារបដូផ្ដាច់ថាហៅថាការពាររបបប្រជានិយមអាស្រ័យរដ្ឋធម្មនុញ្ញជាពិសេសគឺរីជាបាឡាំងឲ្យថឹតថេគង់វងតទៅមុខជានិរន្តរតទៅបានដូច្នេះសមអញ្ញាតបច្ចប់បរមានដែលត្រឹមនឹងសិនហើយបើយើងនឹង យ on on so popular... so, ាយអំពីគេថាការប៉ះទង្គិចគ្នារហូតមកដល់ថ្ងៃទី17មកនេះគឺថាមានការប៉ះទង្គិចគ្នាដោយហិង្សាតិចតួចនោះគឺថា15ករណីដែលកោជបទទួលបាននៅក្នុងនោះគឺថាមានការប៉ះដោយពាកសម្ដីកាយវិការបន្តិចបន្តួចនឹងការរុញច្រានគ្នាទៅវិញទៅមកតែបន្តិចបន្តួចទេហើយគណៈបកពីដែលតែងតែប៉ះគ្នាគឺមានគណៈបកប្រជាជនកម្ពុជានិងគណៈអង់គ្លេសជាតិបាទសូមអញ្ញាតបញ្ចប់តែត្រឹមនឹងលោកភក្ត្រាបត្រាបាទ ព្រ uttu section ជិតិគ្រប់មុននឹងចាប់ផ្តើមដំណើរការនៅក្នុងវគ្គទី2របស់ជំបន្ទោននេះសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទ